ឆ្នាំនេះ Metfone សហការជាមួយសហព័ន្ធបាល់ទាត់កម្ពុជាមានមោទនភាពនាំមកជូនលោកអ្នកនៅ Metfone Cambodia League 2015 Football Federation of Cambodia និង BTV News